សួស្តីបងប្អូនឥឡូវយើងឈានដល់លំហាត់លេខ2ដោះស្រាយសមីការ degree ទី1មានមួយអញ្ញត្តិសម្រាប់បងប្អូនថ្នាក់ទី8អញ្ចឹងបងប្អូនមានបានធ្វើលំហាត់លេខ1ឯងបានមើលបានធ្វើលំហាត់លេខ1បានចេះអស់នៅលំហាត់លេខ1ហ្នឹងបើចេះលំហាត់លេខ1ហ្នឹងអូខេហើយមានអីទេអាហ្នឹងក៏លំហាត់លេខ1ហ្នឹងវាជាទម្រង់ពន្លាតសមីការហ្នឹងដល់ឥឡូវលេខ2វាគាត់ថាប្លែកបន្តិចប្លែកវាមានវងកញ្ចក់អញ្ចឹងកាលណាដោះស្រាយសមីការដែលមានវងកញ្ចក់បែបនេះយើងត្រូវតែគុណពន្លាវងកញ្ចក់ហ្នឹងណាគុណឲ្យបាត់វងកញ្ចក់ប៉ុន្តែក្នុងការដំណើរការធ្វើជួនកាលពេលខ្លះយើងមិនបាច់គុណពលាយើងអាចសម្រួលមុនអាហ្នឹងវាអាស្រ័យលើភាពឆ្លាតរបស់យើងណាយើងមើលទៅឃើញថាធ្វើមិនស្រួលជាងយើងធ្វើអញ្ចឹងទៅណាអញ្ចឹងយើងចាប់ដើមដាក់ចម្លើយទាំងអស់គ្នាបងប្អូនណាតោះដាក់ចម្លើយឥឡូវយើងរួចរាល់ណាប្រធានលំហាត់យើងសរសេររួចរាល់ហើយយើងពិនិត្យឡើងវិញមើលតើវាសរសេរត្រូវឬខុសនៅប្រធានដើមបើសរសេរត្រូវប្រកាសថាត្រឹមត្រូវហើយយើងចាប់ដើមណាដោះស្រាយសមីការបងអូនត្រូវចាំក្នុងការដោះស្រាយសមីការដែលមានវងកញ្ចក់បែបហ្នឹងយើងត្រូវតែគុណពន្លាមិនថាតែអង្គទី1ទេអង្គទី1មានវងកញ្ចក់ក៏ដោយអង្គទី2មានវងកញ្ចក់ក៏ដោយយើងត្រូវតែគុណពន្លាទាំងពីរអង្គហ្នឹងគុណពន្លាហើយពេលដែលវាคล้ายជាទម្រង់ពន្លាយើងចាប់ដើមដោយការយើងដោះស្រាយតាមសមីការតាមលំហាត់លេខ1យើងលើកតួណាមានអញ្ញត្តិទៅអង្គម្ខាងតួណាអត់អញ្ញត្តិទៅអង្គម្ខាងតួណាបដូរអង្គយើងត្រូវតែបដូរសញ្ញាអញ្ចឹងណាយើងធ្វើអញ្ចឹងចាឥឡូវយើងចាប់ដើមគុណពលាប៉ុន្តែលំហាត់មួយនេះលោកគ្រូអត់ចង់ឲ្យគុណពលាទេតែលំហាត់វាត្រូវតែគុណពលាប៉ុន្តែយើងមើលលេខដែរលេខដែលអាចសម្រួលបានយើងសម្រួលយើងមិនបាច់គុណពលាយើងចាត់ទុកចេះអាលេខអានេះ3មេគុណមុខឧទាហរណ៍ថាលោកគ្រូចាត់ទុកថាដូចជា 3a ចុះឧទាហរណ៍ថា 3a ស្មើ12ណា 3a ស្មើ12បងអូនមិនគិតឃើញភ្លាមបងអូនមិនគិតថាអូអញ្ចឹងទាញរក a ស្មើ12ចែក3តា12ចែក3មានន័យថា a ស្មើ4អញ្ចឹងមានន័យថាយើងសម្រួលមានន័យថាយើងសម្រួល3អានេះសម្រួល3អានេះសម្រួល3អង្គទី1យើងចែក3អង្គទី2ចែក3អង្គទី1ចែក3សល់ a អង្គទី2ចែក3សល់4ឃើញអត់យើងធ្វើអញ្ចឹងហ្នឹងណាយើងអាចធ្វើអញ្ចឹងបានឬក៏យើងគុណពលាឲ្យស៊ីសងអញ្ចឹងក៏បានគ្រាន់តែថាដំណើរនៃការគុណពលាហ្នឹងវាយឺតជាងគេបើគេសម្រួលដោយលោកគ្រូគិតមិញហ្នឹងឃើញសម្រួល3លេខ3ចេះមកអញ្ចឹងអង្គទី1នេះសល់តែ x ដក3ស្មើនឹង4ឃើញអត់ចឹងអានេះវាវងកញ្ចក់ប៉ុន្តែវងកញ្ចក់មានមេគុណមួយនៅមុខបាច់ដាក់វងកញ្ចក់ក៏បានដែរបាច់ដាក់វងកញ្ចក់ទេណាអញ្ចឹងដល់ពេលដោះស្រាយទៅវាងាយអញ្ចឹងយើងដក3យើងបោះមកអង្គទី2មកដក3នេះយើងបោះមកអង្គទី2បូកមិនយើងសម័យមើលយើងមិនសម័យអានេះលេខ4ស្រាប់ដល់ពេលអាលេខ3បោះមកអង្គទី2មកបូកវាមិនទៅជា4បូក3មិនស្មើ7អញ្ចឹងណាx ស្មើ7មិនដែរអញ្ចឹងគេដោះស្រាយចម្លើយគេធ្វើតែប៉ុណ្ណឹងហើយចម្លើយគេធ្វើប៉ុណ្ណឹងហើយលឿនណាអាហ្នឹងចម្លើយវាឃើញ 7x ស្មើ7អញ្ចឹងសួរថាចុះលោកគ្រូខ្ញុំដូចអត់សូវយល់អាហ្នឹងអូនគុណពលាអញ្ចឹងលោកគ្រូអានេះចម្លើយវាអញ្ចឹងចុះយើងដាក់ថាឬមួយយ៉ាងទៀតហ្នឹង3កតា x ដក3ស្មើ12យើងគុណពលាវងកញ្ចក់យើងប្រើតាមវិធីគុណពលា3គុណ x បាន 3x 3គុណនឹងដក3បានដក9ស្មើ12ណាហើយដក9យើងបោះមកអង្គទី2នេះអស់វងកញ្ចក់ឃើញទេពេលអស់វងកញ្ចក់យើងចាប់ដើមលើកតួអរិញ្ញត្តិមកអង្គម្ខាងអញ្ចឹង12ហើយដក9បោះមកខាងនេះវាបូក9ឃើញអត់ត្រូវអត់អានឹងសល់3x អង្គទី1អញ្ចឹង 3x ស្មើប៉ុន្មានអូនេះ10ប៉ុន្មាន20 21 12បូក9 21អញ្ចឹងទាញឲ្យ x នាំ x ស្មើ21ចែក3 21ចែក3 x ស្មើប៉ុន្មានអូន x ស្មើ7អញ្ចឹងចម្លើយដូចគ្នាចម្លើយឃើញដូចគ្នាមិនដែរអូនហើយសាកទៀងទាត់មើលយកចម្លើយលេខ7ហ្នឹងយកទៅជួសជុលមក7ឡើយហ្នឹង7គិតមកទេមក7ដក3អូន7ដក3សល់4ហ្នឹង4ណា3ដល់មេគុណ3នៅមុខ3គុណ4បាន12ស្មើ12ពិតហើយណាអញ្ចឹងបងអូនថា
ôn dây mà thà tao vì thi pi nắng mùi na nghề chiên mùi na nghề chiên anh ấy việc khlay á anh ấy việc khlay đây xa cái mơ tới cái ai sầm rùa ban pon ta mền cục lồng hạt đạ máu oi ta khơi lồng hạt đạ máu dân sầm rùa ban cục lệch mền đấy nè lệch cái đạ máu sầm rùa ban này là u thọ lệch tôm kho chấm lại tôm kho mấy cái ta ếch bột buôn mà nắng pram ếch chẳng ấy sẽ thử mơ tiền tọa làm mấy mấy cái ta ếch bột buôn mà pram ếch nọ đào về thấy ôn miền ban sầm rùa cao nè lịch bay hay năng lịch pram nè lịch pram sầm rùa mình cao nèนี่lịch bay lịch đập píยังai sầm rùa caoยังai bỏ lịch bay mới chạy cao anh bỏ lịch bay mới pram chạy bay chạy đại chẳng á chẳng biết thử tại thưa ta mà đi thử tại ấy thử tại cun bê lia thom đà chẳng cun bê lia thom đà mà nè bay cun bê lia mà ôn bay cun ếch bán bay ếch nọ ca na cun bê lia cun bê chốt miền này tha cun châu cướp tua nó không vùng ở chợ ôn thời chám á nó không vùng ở chợ miền mạn tua cun châu và năng tua nó ok nè việc cun bê lia nó ôn ban riêng ban che rồi hơi đó chẳng ắt miền ấy để thử miền Pành Hà thế để bay buôn đón đập pi mà năng pram ếchเลิกตัวมีหยัดอ่างค้างตัวอดหยัดอ่างค้างมานะปลาตามวิธีนั่นไงนะอีจ้านี่ใบเอ็กอ่างตีมวยสไลด์อันนี้ปรามเอ็กบอกมาดอกปรามเอ็กให้สมาดับปีsorry ดับปีนั่งเวียดับปีนั่งอ่างตีมวยนี่เวียโบกเถอะนะบอกมาอ่างตีปีมาดอกดับปีไม่ได้อ้นเลื่อนไปหรือไม่เงี้ยเล็กไปโตได้ไปเงี้ยนะchẳng ôn ti pram pi cái đó trôi mơ nè thưa lồng hạt ní cứ miền cầm rạch nấu smart cái này nó smart ôn ti pram pi thế ọt lơ tê nè chẳng ọt bạ tê lồng hạt nè ôn mơ tối che hay vô lại nè hay thưa phong men cònแต่mơ đấy nè mơ ta là cụ chẳng ôn vô bàn tay đập pe thưa luôn ái thưa cao ở chẳng mơ và đá tiền bịch tiền phấn mất xe chỉ mùi kia và đá dây mùi là cụ xua tới dân lời nè chẳng mà chẳng là năng dựng đọ thưa phật đọ mà chẳng cả na dựng đọ dựng đằng hai nè đọ tại mê côn tê dọ bay đọ pram dọ mê côn bay đọ mê côn pram bay đọ pram là phật khơi mán khơi đọ pi ếch hả khơi chẳng mà đọ pi chẳng tiền rồi ếch đọ saiสมัยกาโกบุ่มน้องบ่dươngโกบุ่มน้องสำคัญบ่dươngคือdươngจังรอกเอ็กรอกตายอะเทเอ็กรอกรึสมัยการอกรึสมัยกาอันจังอันนี้ยังตีรอแต่เอ็กจังเมเนธานี่เมกุนแบบดอกปีเมอันนี้เมกุนอะดอกปีนี่เมกุนบอกมาใจจังดอกดับปีใจจังดอกปีโอนมวยจุ่มนวลกอดโอนคลากอดโยนฉลองกอดคืออย่างลิปีนี่เมียนสัญญาดอกเนี่ยกูไอ้จำสำได้หรือกูได้จำท่าโดยไหลดอกใบนี้ดอกใบกันนะดอกใบบอมอ่างทีปีโบกดอกใบนี่บอมโบกตัวเยอะบุญนี่บุญอ่างทีปีสามนี่โบกจีมวยใบโดยอันนี้ยังกอดท่าดอกปีได้ดอกปีบอมโบกตัวไหลนี่มาดักโบกกันจังได้เข้าจังไหลนั่งดอกปีนี่ได้ปันใต้ดอกปีนั่งเวียเมก้นเหมือนแม่ดอกปีโบกจีมวยเอ็กจีนะบอกดอกปีนั่งดอกปีไหลนั่งเวียเจ้ดอกปีโบกจมูกเอ็กซ์มาดอกดับปีเปลี่ยนบอตีนหัวเอ็กซ์เมาส์เติมบานดอกดับปีเอาตีปีสลับนี่ดอกปีบอมาโบกปีอันนั้นบานเวียนจังอะไรนั่งบาสันชีบาเสียเทียนลมหัดเวียนจังบานตีนมาบานจังปันตานี่เวียนเมก้นเนี่ยก้นนะมีสัญญาก้นจังโอนถือเชือดนะเกิดตาปัดจังบานเกี่ยงเรียนเกี่ยงจางกัดเตียนบอเติมบอมาเกี่ยเอาใจเกี่ยเอาโบกเอาดอกไอ้จังนะด่านนั่งจังบาทาเมก้นยังกี่ใจอยู่อังตีมวยนั่งใจดอกปีการน่ะอังตีมวยใจประมาณอังตีปีกี่ใจเป็นนั่งได้อังตีมวยใจดอกปีอังตีปีกี่ใจดอกปีได้แต่ไปใจจังโอนมันประบะบ่การเลิกบ่นั้นอาจมวยจุ่มล้วนจะล้อมอ่ะจังดอกไปจังกี่เถื่อตามทีใจกินเต๋ออาจจะล้อมเมอันนี้เมก้นยังใจดอกปีอังตีปีอังตีมวยนี่ไปใจดอกปีเด้ออังตีมวยใจดอกปีอังตีปีตระใจดอกปีได้สมัยกาอังตีมวยใจมันอังตีปีใจเป็นนั่งอังตีมวยโบกประมาณอังตีปีแต่โบกเป็นนั่งอังตีมวยดอกไอ้อังตีปีดอกเป็นนั่งได้อันนั้นคือเถื่อแต่จังอ่ะดอกไปยืนกับออยเว้งสามย้ำกี่กึศทับบ่ป
ប៉ុន្តែបោះហ្នឹងបងអូនត្រូវយល់ដែរមិនមែនចេះតែបោះទេណាបោះនេះគិតកុំឲ្យច្រឡំដូចលោកគ្រូបានប្រាប់មិញណាអាការរឿងផន់ច្រឡំមិញហ្នឹងអញ្ចឹងនាំ x ស្មើប៉ុណ្ណឹងយើងចែកដកចេញបូកអញ្ចឹង x ស្មើដកអានេះបាន6ហើយនេះចេញបូកអញ្ចឹង x ស្មើ6អូនចង់ផ្ទៀងផ្ទាត់អត់ពិបាកទេផ្ទៀងផ្ទាត់គ្រាន់តែយកតម្លៃ x ស្មើ6ហ្នឹងយកទៅជំនួសក្នុងប្រធានដើមយកជំនួសទៅកន្លែងណាដែលមាន x ប្រធានដើមកន្លែងណាដែលមានអក្សរ x មានសមីការដើមហ្នឹងសមីការដើមកន្លែងណាមាន x យកលេខ6ទៅដាក់កន្លែងហ្នឹងទាំងអស់អញ្ចឹងលេខ3កតា6បូក4នេះបានលេខ6មកពីណាហ្នឹង6កន្លែងហ្នឹង4នេះបូក4បាទប៉ុណ្នេះ6កន្លែងហ្នឹង x ដល់ពេលយើង x នេះលេខ6រកឃើញ6ដាក់6ចូលផ្លុកអានេះខាងនេះ5គុណបាន5គុណនឹង x គុណ x នេះជាលេខ6អញ្ចឹងចាប់ដើមអានេះ6បូកអានេះបាន3 6បូក4បាន10អញ្ចឹង3គុណ10ចានេះ5គុណ6 30ពិតទេពិតអញ្ចឹងឆ្លើយដូចនេះម៉េចអូនដូច្នេះ x ស្មើនឹង x ស្មើ6ជាឫសនៃសមីការជាឫសសមីការអញ្ចឹងអាហ្នឹងហើយយ៉ាងម៉េចដែរអូនមើលតង្គោទៀតតង្គោអាចធ្វើខ្លួនឯងបានទេអូនអាចធ្វើបានទេតង្គោបងអូនចេះអូនគិតតាមលំនាំអានេះបងអូនស្រួលមេគុណ5ចោលស្រួលមេគុណ5ចោលឃើញទេអញ្ចឹងកាលណាអាហ្នឹងប្រធានហ្នឹងបើពេលយើងស្រួលមេគុណ5ចោលវាសល់តែអីអូនថាមើលកាលណាស្រួលមេគុណ5ចោលមិនសល់តែអានេះមិនសល់តែ x ដក3ខាងនេះសល់តែ3ដក x អញ្ចឹងយើងចាប់ផ្ដើមដោះស្រាយលើកតួមានអាញាតអង្គខាងតួអញ្ញាតអង្គខាងអីចឹងមកណាដល់អានេះយើងគិតស្រួលមេគុណក៏បានយើងគិតគុណពលាក៏បានតែចិត្តយើងឯណាអញ្ចឹងយល់ល្អលេខទាំងឡាយណាដែលអាចសម្រួលបានបងអូនសម្រួលធ្វើតាមនេះតាមវិធីទី1នេះអាហ្នឹងវាលឿនជាងណាលេខដែលសម្រួលបានបងអូនត្រូវតែសម្រួលតែបើសម្រួលមិនបានយើងគុណពលាធម្មតានេះដោយអាតុងខនោះគុណពលាធម្មតាអញ្ចឹងអាហ្នឹងសិតតែសម្រួលបាន5ហើយ5សម្រួលបាន4ហើយនឹង24នេះសម្រួល4ចោលទៅអានេះសម្រួល4ចោលទៅ24សល់លេខប៉ុន្មានហើយអូនគិតសល់លេខប៉ុន្មាន24នេះសល់ប៉ុន្មានសល់6អានេះសល់ 6a ចានេះសល់ a បូក6ស្មើ 6a អានេះសម្រួល9ចោល9ចោលអានេះអស់9អានេះ18សម្រួល9ចោលសល់ដក2អានេះអញ្ចឹងសិន n ដក8ស្មើដក2អញ្ចឹងដោះស្រាយបានដោយធូរអញ្ចឹងមិនដែរអូនប៉ុន្តែស្រ័យចិត្តបងអូនទេបងអូនថាលោកគ្រូខ្ញុំមិនសូវយល់អារឿងសម្រួលអញ្ចឹងគុណពលាធម្មតាមកពលាធម្មតាអង្គទី1គុណពលាមកនេះ5គុណ x គុណនេះអញ្ចឹងមក5គុណ3គុណ x អញ្ចឹងមកគុណពលាមកដល់ហើយវាជាទម្រង់ពលាលើកតួមានអញ្ញត្តអង្គខាងតួអត់អញ្ញត្តអង្គខាងយើងនៅរក្សាវិធានយើងអញ្ចឹងដដែលណោះអញ្ចឹងបងអូនជួយសម្រេចឲ្យលោកគ្រូនៅសល់3 1 2 3កខងហើយសរសេរចម្លើយ comment ប្រាប់លោកគ្រូផងណាជួយធ្វើលោកគ្រូផងដើម្បីយកចំណេះខ្លួនឯងណាអញ្ចឹងប៉ុណ្្នឹងចឹងណាជូនពរសំណាងល្អសុខភាពល្អទាំងអស់គ្នាណាជួបគ្នានៅវីដេអូក្រោយ